តោះមកស្គាល់ទ្រព្យសម្បត្តិដ៏មហាសាលទាំងអស់របស់ប្រធាននាយកបដី Donald Trump នាពេលបច្ចុប្បន្ននេះលោក Donald Trump គឺជាប្រធាននាយកបដីអាណត្តិទី45របស់សហរដ្ឋអាមេរិកមុនពេលគាត់ចូលប្រឡូកក្នុងឆាកនយោបាយគាត់គឺជាអ្នកជំនួញដ៏ល្បីឈ្មោះម្នាក់ផងដែរលោកត្រាំកើតនិងធំធាត់ឡើងនៅក្នុងទីក្រុងញូវយ៉កនិងបានបញ្ចប់ថ្នាក់បរិញ្ញាបត្រផ្នែកសេដ្ឋកិច្ចពីសាលា Wharton នៃសាកលវិទ្យាល័យ Pennsylvania គាត់ក៏បានគ្រប់គ្រងនៅជំនួយអចលនទ្រព្យរបស់គ្រួសារគាត់នៅក្នុងឆ្នាំ1971ហើយក៏បានបដូរឈ្មោះវាទៅជា The Trump Organization ហើយក៏បានពង្រីកពីរដ្ឋ Queens និង Brooklyn ទៅ Manhattan ហើយនៅទីបំផុតទៅបណ្ដាប្រទេសជាច្រើនទៀតលោកត្រាំគឺជាប្រធានាធិបតីសហរដ្ឋអាមេរិកដែលមានវ័យចំណាស់ជាងគេនិងមានទ្រព្យសម្បត្តិច្រើនបំផុតនៅក្នុងប្រវត្តិសាស្ត្រប្រធានាធិបតីអាមេរិកលោកមានទ្រព្យសម្បត្តិសរុបជាង 4.5 លានដុល្លារអាមេរិកយ៉ាងណាមិញថ្ងៃនេះយើងនឹងបង្ហាញអ្នកគ្រប់គ្នាឲ្យស្គាល់ពីទ្រព្យសម្បត្តិដ៏មានតម្លៃបំផុតទាំង10របស់ប្រធានាធិបតីអាមេរិកដូណាល់ត្រាំទី10គឺអាគារត្រាំអាគារត្រាំគឺមានតម្លៃប្រមាណជា371លានដុល្លារអាមេរិកវាគឺជាអាគារខ្ពស់និងមានប្រជាប្រិយភាពបំផុតនៅទីក្រុង Manhattan អាគារនេះគឺមានកម្ពស់រហូតដល់ទៅ666 feet វាស្មើទៅនឹង202ម៉ែត្រហើយមានយានរហូតដល់ទៅ58ជាន់រួមមាន Apartmentទំនើបទំនើបហាងលក់ផលិតផលម៉ាកល្បីៗនិងការិយាល័យរាប់រយផងដែរហើយវាក៏ជាផ្ទះមួយនៅក្នុងចំណោមផ្ទះជាច្រើនរបស់គ្រួសារត្រាំផងដែរមានតារាល្បីៗជាច្រើនសុទ្ធតែធ្លាប់រស់នៅទីនេះហើយវាក៏ជាអគារនៅក្នុងខ្សែភាពយន្ត The Dark Knight Rises នៅក្នុងរឿង Batman នៅក្នុងឆ្នាំ2012ផងដែរ9គឺផ្ទះPenthouse នៅក្នុងទីក្រុងញូវយ៉កវាមានតម្លៃប្រមាណជា90លានដុល្លារសហរដ្ឋអាមេរិកវាគឺជាផ្ទះរបស់លោកត្រាំមុនពេលគាត់ផ្លាស់ទៅសេតវិមានវាហ៊ុំព័ទ្ធទៅដោយមាសផ្ទះនេះគឺមាន3ជាន់និងអាចមើលទេសភាព Central Park នៅក្នុងទីក្រុង Manhattan បានយ៉ាងល្អឥតខ្ចោះទី8គឺរថយន្ត Rolls-Royce Phantom វាគឺជាឡានដ៏មានតម្លៃមួយនៅក្នុងចំណោម Rolls-Royce ដទៃទៀតផងដែរទី7គឺរថយន្តហោះផ្ទាល់ខ្លួន Boeing 757វាមានតម្លៃប្រមាណជា35លានដុល្លារអាមេរិកទី6គឺតារាងវាយកូនគោលវាមានតម្លៃប្រមាណជា300ដុល្លារអាមេរិកទី5គឺរមណីយដ្ឋានសម្រាប់លំហែកាយ Mar-a-Lago វាមានតម្លៃប្រមាណជា150លានដុល្លារអាមេរិកទី4គឺរថយន្ត Mercedes-Benz SLO McLaren វាមានតម្លៃប្រមាណជា7លានដុល្លារអាមេរិកទី3គឺថមភាកចាស់Seagull Sky S-79 តម្លៃរបស់វាប្រមាណជា7លានដុល្លារអាមេរិក
ទី2គឺអគារត្រាំនៅ Wall Street តម្លៃរបស់វាប្រមាណជា$345 million ទី1គឺអគារ Trump's Organization តម្លៃរបស់វាគឺប្រមាណជា$410 million